ចាស់ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel YouTube Emma TT នៅគណៈពេលនេះសូមជូននូវព័ត៌មានសិល្បៈអបអរផងសៅឧត្តមចូលរោងការព្រឹកនេះហើយជារឿងដ៏គួរឲ្យរំភើបមែនទែនសម្រាប់អ្នកគាំទ្ររបស់អតីតបេក្ខភាព Cambodian Idol រដូវកាលទី1ក៏ដូចជាតារាចម្រៀង Original Song លោកសៅឧត្តមព្រោះថានាព្រឹកនេះលោកបានចូលរោងការហើយជាមួយនឹងភរិយាដ៏ស្រស់ស្អាតយ៉ាងណាមិញទាំងនេះផ្អែកលើវីដេអូក៏ដូចជាការបង្ហោះរូបភាពជាច្រើនសន្លឹកពីគេនៃ Facebook ដែលមានអ្នកចូលរួមក្នុងថ្ងៃដ៏ពិសេសរបស់តារាចម្រៀងសម្បល់ស្រអែមរុកសង្ហាម្នាក់នេះផងដែរទោះជាយ៉ាងណាក្តីក្រោយពីឃើញបែបនេះមហាជនក៏ដូចជាអ្នកគាំទ្ររបស់លោកសៅឧត្តមបានបង្ហាញនូវអារម្មណ៍ភ្ញាក់ផ្អើលនិងរំភើបជាខ្លាំងនៅពេលដែលឃើញលោកមានថ្ងៃពិសេសបែបនេះម្យ៉ាងវិញទៀតអ្នកគាំទ្រក៏បានអបអរនិងជូនពរដល់រូបលោកឲ្យស្រឡាញ់គ្នានិងមានសុភមង្គលជារៀងរហូតផងដែរចា៎ចឹងខ្ញុំក៏សូមបន្តជាមួយនឹងព័ត៌មានជាងមួយទៀតដែលដាក់ចំណងជើងថាស្ងាត់ស្ងាត់មីងដុល្លារក្រុមរតនវិបុលចេញ MV ចម្រៀងថ្មីសម្រាប់រំចូលឆ្នាំឡើងឡើយបាននិយាយពីក្រុមសម្ដែងក្មេងៗដែលមានឈ្មោះថារតនវិបុលប្រិមិត្តមួយចំនួនប្រហែលជាស្គាល់មិនខាននោះទេព្រោះថាក្រុមសម្ដែងក្មេងៗទាំងអស់នេះតែងតែធ្វើវីដេអូសម្ដែងអប់រំបែបកំប្លែងជាច្រើនដែលបង្ហោះនៅលើបណ្ដាញសង្គមយ៉ាងណាមិញកាលពីព្រឹកមិញនេះសមាជិក2នាក់នៅក្នុងក្រុមសម្ដែងនេះដែលមានឈ្មោះថាមីងដុល្លារនិងចាចាបានបញ្ចេញនៅ MV ចម្រៀងច្រៀងរួមគ្នាមួយបទដែលមានចំណងជើងថាខ្ជិលអួតអឺសម្រាប់ស្វាគមន៍ពិធីចូលឆ្នាំដែលកាន់តែខិតចូលនៅពេលខាងមុខឆាប់ៗនេះតួយ៉ាងសម្រាប់ MV ចម្រៀងថ្មីមីបទនេះដែរពិតជាមានភាពទាក់ទាញជាមួយនឹងសាច់ភ្លេងបែបញាក់សម្រាប់រាំលេងកំសាន្តហើយមិនត្រឹមតែប៉ុណ្ណោះក្នុង MV នោះដែរក៏មានការរៀបចំនៅសម្លៀកបំពាក់ប្លែកដូចជាសម្លៀកបំពាក់ប្រពៃណីនិងក្រមាដែលពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនទោះជាយ៉ាងណាក្តីគ្រាន់តែ MV មីបទនេះចេញភ្លាមគេសង្កេតឃើញថាមហាជនពិតជាពេញចិត្តខ្លាំងមែនទែនហើយសន្ទុះនៃការគាំទ្រហាក់កើនឡើងក៏នឹកស្មានមិនធម្មតានោះដែរចា៎ចឹងខ្ញុំសូមបន្តជាមួយនឹងព័ត៌មានជាងមួយទៀតចា៎ចឹងសម្រាប់ព័ត៌មានចុងក្រោយនេះដែរគឺដាក់ចំណងជើងថាបាត់មុខយូដេនីខ្វាន់ចេញមកប្រឡូយផ្សាត្រូវអ្នកគមត្រូលទ្រឹស្ដីខ្លាំងជាងមុនស្ថិតក្នុងទឹកមុខមុំសំជាមួយនឹងឈុតពណ៌ខ្មៅបញ្ចេញដើមទ្រូងមុខខ្លំជាទីចាប់អារម្មណ៍នៃភ្នែកបរោបរោះឲ្យឈាមច្រមុះដោយមិនដឹងខ្លួនតារាសម្ដែងសម្ញែងទ្រូងនឹងដេនីខ្វាន់ប្រឡូយសារយ៉ាងសង្វេគថាមនុស្សដែលមានចិត្តសប្បុរសចំពោះមនុស្សជុំវិញខ្លួនពេលខ្លះជាមនុស្សដែលបានជួបប្រទះការឈឺចាប់និងការខកបំណងយ៉ាងច្រើននៅក្នុងជីវិតរបស់ពួកគេតារាស្រីសាច់ខ្ចីមកពីខេត្តព្រះវិហាររូបនេះបានបន្តថាមនុស្សដែលតែងតែញញឹមនៅមុខមនុស្សគ្រប់គ្នាពេលខ្លះគេជាមនុស្សដែលយំតែម្នាក់ឯងពេលគ្មាននរណាម្នាក់នៅក្បែរពាក្យពេចន៍រំលឹកសេចក្តីរបស់នាងត្រូវបានមហាជននិយមប្រើប្រាស់បណ្ដាញចូលខមមិនជួឆោថាបាត់មុខយូរមកវិញទ្រឹស្ដីខ្លាំងជាងមុនទៀតអាយដលខ្លះទៀតក៏សរសើរថាស្រឡាញ់បងត្រង់ស្អាតហើយចិត្តល្អទៀតចាចឹងនេះគឺជាសារដែលគាត់បានបង្ហោះចា3នាទីមុនចាចឹងមនុស្សដែលមានចិត្តសប្បុរសចំពោះមនុស្សជុំវិញខ្លួនច្រើនពេលខ្លះជាមនុស្សដែលជួបប្រទះជាមួយនឹងការឈឺចាប់និងការខកបំណងយ៉ាងច្រើនក្នុងជីវិតរបស់ពួកគេចាហើយក៏មានបន្តទៀតហើយក៏ដាក់រូបចាជាមួយនឹងអារម្មណ៍ feeling sad ចាបែរថាបរិយាកនេះគឺគាត់កំពុងតែជួបប្រទះជាមួយនឹងបញ្ហាលំបាកចិត្តចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានរឿងរ៉ាវសិល្បៈយើងចំនួន3តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត